ទៀនណែអានឹងរាវពេលល្ងិតត្រូវឲ្យញោមតែកណានុប្រទៀនយើងពឹងទៅលើលោកអាចារ្យក៏មិនបានពឹងទៅលើលោកតាណាលោកយាយណាក៏មិនបានមានតែពឹងទៅលើផលរបស់តែកណានុប្រទៀនកូនចៅទាំងឡាយដែលប្រព្រឹត្តទៅលើការបដិបត្តិមេដាបិតាទៅដោយហេតុទៅដោយកិច្ច3យ៉ាងនិងកតបកិច្ចរបស់កូនណាញោមលឺឯងញោមក្រាំងលាវកូនកូនទាំងឡាយត្រូវគោរពបដិបត្តិចំពោះលោកអ្នកដែលមានគុណដោយកិច្ច3យ៉ាងទី1ឲ្យឈ្មោះថាអាយុវតនកិច្ចបើនៅរស់ត្រូវធ្វើយ៉ាងម៉េចឲ្យគាត់មានអាយុនឹងយឺនយូរនឹង1ចាំហ្នឹងញាតិញោមចាំហ្នឹងនឹង1ចាំអត់ចាំហ៎ចាំហ៎សើចាំឲ្យតែញឹមញឹមអត់មាត់នឹងចាំលេងនិយាយហ៎បើកិច្ចទី2គឺជីវិតមហាកិច្ចកូនទាំងឡាយមានកតបកិច្ចត្រូវធ្វើជីវិតរបស់គាត់ឲ្យប្រសើរបាទកិច្ចទី3អនុពតតេខណានុពទានកិច្ចគឺពេលដែលគាត់ស្លាប់មានកតបកិច្ចត្រូវតែធ្វើតេខណានុពទានឲ្យគាត់កិច្ចមានតែ3ហ្នឹងឯងមិនបាច់រអទៀតទេបាទ3ហ្នឹងទេប៉ុន្តែ3ហ្នឹងវាតិចណាស់ស្ដាប់មើលទៅណាញោមតិចណាស់ប៉ុន្តែបើយើងទីឲ្យលឹះហ្នឹងក៏ទីមិនបានឲ្យតែបាន3ហ្នឹងឲ្យទៅគ្រប់ទៅអាហ្នឹងលុយទៅមកប៉ុន្តែខ្លាចទៅវាមិនគ្រប់ឧទាហរណ៍កិច្ចចំណុចកិច្ចទី1ហៅថាអាយុវតនកិច្ចកិច្ចមួយហ្នឹងកិច្ចត្រូវធ្វើមេដាបិតាឲ្យអាយុវែងខ្លះគេថាដែរដូចគុណបើគាត់ប្រងស្លាប់ទៅហើយទៅធ្វើមិនឲ្យវែងបើឈឺនោះឈឺមើនោះមើពេកហើយលេងប៉ែតផ្លាយហើយដល់អាយុប្រមាណទៀតល្មមដាច់ខ្យល់ហើយឃើញទេញោមបើអាយុប៉ុណ្ណឹងទៅហើយទៅធ្វើមិនឲ្យវែងទីកូននោះថាអញ្ចឹងក៏បានដំណើរតំណងសាច់រឿងរបស់មនុស្សដែលកើតមកវាតែងតែស្លាប់ប៉ុន្តែកិច្ចមួយហ្នឹងបើសិនជាយើងវិភាគឲ្យដល់ស្លាប់មែនមនុស្សប៉ុន្តែមនុស្សវាមានរបៀបស្លាប់មួយស្លាប់គេថាស្លាប់ដោយបិទភ្នែកចិត្តអាមួយទៀតស្លាប់បិទភ្នែកអត់ចិត្តទេនេះវាប្របាក់ត្រង់ហ្នឹងញោមញោមក្រាំងលាវនេះប្របាក់ត្រង់ហ្នឹងអាបិទភ្នែកចិត្តនោះស្លាប់ទៅធូរហ្មងកូនណាក៏មើលទៅទំនងស្រុកស្រួលគ្នាកូនណាក៏មើលទៅដូចស្រឡាញ់គ្នាឯងកាន់តែឈឺប៉ុណ្ណឹងមកជុំគ្នាដូចវាខ្វល់ពីឯងណាស់អើបើបានប៉ុណ្ណឹងក៏បានដែរងាប់ទៅក៏ងាប់អស់ចិត្តដែរមកកូនគេស្រឡាញ់ឯងម្លឹងវាសំនឹងឯងបានថ្នាក់ថ្នមបំពេ3បាច់រសាតាំងពីនៅតូចវាសំហើយអាហ្នឹងស្លាប់ទៅអត់សូវខ្វល់ទេមែនទេញោមដល់ប៉ុន្តែមានម៉ែខ្លះទៀតស្លាប់ទៅបិទមិនចិត្តបិទអត់ចិត្តខ្លះទេប្រាប់5ដងវាអត់តន់មកអឺតម៉ែណាញោមអាអូនណាម៉ែយើងឈឺធ្ងន់ណាស់រីចទេប្រាប់អញពេទ្យឈឺមិនយកទៅពេទ្យ
នឹងមិននិយាយស្រុកគេក្រាំងលាវយើងអត់ទេយើងនិយាយស្រុកគេផ្សេងណាញោមនោះស្រុកយើងអត់ទេទេរឿងមកប្រាវឥឡូវហ្នឹងអោអោខុសប្រម៉ែទេមែនទេញោមដល់តែនេះនិយាយស្រុកគេនោះស្លាប់ខ្លះស្លាប់បិទភ្នែកអត់ចិត្តញោមបិទអត់ចិត្តឈឺនោះឈឺមកអាណាមកមកអាណាអត់មកនៅតែអត់ហើយម៉ាក់ម៉ាក់ហ្នឹងដល់ពេលដាច់ខ្យល់មកយំអាក្រក់ជាងគេទៀតណាញោមបើបើមិនជឿញោមសាក់ស្លាប់លោមើលដឹងហ่ะចាំអាត្មាជួយថតផ្ញើទៅឲ្យមើលម៉ាក់ម៉ាក់ហ្នឹងតែទេអត់មកទេអត់មកដល់ដាច់ខ្យល់ភឹងយ៉ាមើលចាំមើលមកយំហ៊ូហ៊ូគ្មានទៅសួរណាទេមកយំយកទៅមកអាហ្នឹងតែថាពេលខ្លះស្លាប់ទៅបិទភ្នែកចិត្តឈឺចង់ងាប់ទេប្រាប់គេម៉ែឯងក៏មយាម្លេះទេក៏ឈឺប៉ុណ្ណឹងក៏ត្អូញនោះត្អូញហ្នឹងហ៎ហ៎ឈឺចង់ងាប់ទៅដល់ពេទ្យគេត្អូញគេពោលហើយលុយរត់មិនទាន់សងគេរួចឥឡូវម៉ែឈឺទៀតយ៉ាប៉ាវើយឥឡូវនេះគេត្អូញដាក់បងប្អូនគេណាញោមឯងនេះពងដេកលើក្រែពេទ្យនោះណាមួយវាបបាក់អាកូនជាពាក់លុយរត់មិនទាន់សងគេរួចណាមួយឯងឈឺគេអស់លុយទៀតងាប់ត្មោខ្ជិលងាប់ទៅទាំងបិទភ្នែកមិនចិត្តក៏មានមែនទេញោមណាញោមឆ្លាប់លឺចាស់ចាស់គេនិយាយហ៎គេថាមនុស្សដែលមានຕົកច្រើនរស់អត់សូវបានយូរគេណាញោមឆ្លាប់លឺហ៎ឆ្លាប់លឺដែរហ៎ហើយមនុស្សមិនសូវកើຕົកទេញឹមស្រស់ស្រាយស្រស់ស្រាយហ្នឹង60ឯណោះខ្ចីញាញ់ឯណាញោមហើយមនុស្សកើតຕົកហ្នឹង60មើលដូចប៉ែតចឹងតើហើយមនុស្សដែលកើតຕົកច្រើនមើលទៅដូចបបាក់មើលណាញោមរៀងក៏បបាក់អាហូបក៏បបាក់អាសបុលក៏បបាក់អាហ្នឹងឯញោមឯដែលថាស្លាប់ទៅបបាក់បាត់ភ្នែកអញ្ចឹងកិច្ចទី1នេះអាយុវឌ្ឍនកិច្ចកូនត្រូវធ្វើអាហ្នឹងឲ្យបានឃើញទេញោមធ្វើអាហ្នឹងឲ្យបានធ្វើម៉េចគាត់រស់ប្រមាណក៏ដោយអានឹងជីវិតរបស់គាត់ប៉ុន្តែឲ្យគាត់ស្លាប់ទៅដោយស្រួលមែនទេញោមណានេះរាល់ថ្ងៃពេលខ្លះលោកយាយខ្លះចាស់ហើយប៉ុន្តែខ្វល់ណាខ្វល់ចៅយើងដឹងបានណាជួយមើលខ្វល់រឿងកូនគេទៅធ្វើការអស់គូអត់មានណាមើលឃើញទេញោមខ្វល់រឿងកូនគេទៅធ្វើការអស់ជ្រូកក៏មិនដឹងណាគេឲ្យស៊ីទៅវត្តនឹងអត់អារម្មណ៍អត់សូវស្ងប់ទេអារម្មណ៍នៅតែផ្ទះយើងទេញោមណាមកស្ដាប់លោកទេសនឹងអញ្ចឹងដែរបានដល់ទេសហើយពីម៉ោង3មានទៅស្អីម៉ោងនេះបានទៅផ្ទះវិញហ៎បើដល់ម៉ោង5ឥឡូវថ្មនេះទៅហើយមិនដឹងអាណាដឹកគោចងខ្លះមិនដឹងគោបានស្អីស៊ីតែនេះយើងនិយាយស្រុកគេក្រាំងលាវយើងអត់ទេមែនទេញោមណាណាយើងថាស្រុកគេទេស្រុកយើងអត់ទេបើប៉ុន្តែនេះគេហៅថាកង្វល់អញ្ចឹងពេលខ្លះកើតຕົកច្រើនអាយុក៏វាអត់វែងដែរមែនមែនញោមយល់ទេកិច្ចទី1យល់ទេយល់ហ่ะអញ្ញឹមមកច្រើនសบายឲ្យច្រើនតាមពិតចណាស់ចណាស់នេះអត់មានអីត្រូវប្របាទៀតទេបើនិយាយឲ្យមែនទេណាញោមបើយើងនិយាយស្រុកគេវិញអាត្មាធ្លាប់ទៅខ្លះខ្លះដូចជាអូស្ត្រាលីដូចជាអាមេរិកធ្លាប់ទៅខ្លះខ្លះដែរហ្នឹងណាញោមចណាស់ចណាស់នេះនៅស្រួលពីអតិតនឹង7ហើយពីអតិត7ហើយអត់សូវធ្វើអីទេបានលុយស្រួលរត់គេជួយចិញ្ចឹមប៉ុន្តែយើងកុំធ្វើដូចគេយើងហ្នឹងអាអតិតនឹងមិន7ហើយទេ
មួយឆ្នាំហ្នឹងអត់ទាន់មានមរៀលទេចឹងអត់មានត្រូវធ្វើដូចគេទេម៉ែយើងហ្នឹងយើងដឹងច្បាស់ណាកូនកូនហ្នឹងដឹងថាម៉ែខ្ញុំអត់ចំណូលទេម៉ែខ្ញុំធ្វើការរោងចក្រអត់កើតទេម៉ែនេះយាយអូមុខនេះបើទៅរោងចក្រគាត់ទៅដល់លបងធ្លាក់បាត់ហើយបែកសំភារទេណាយំណោះអត់ទៅស្អាតម៉ាក់ម៉ាក់នេះចុះបើអត់មានចំណូលប្រាក់ខែមកទេអញ្ចឹងចាស់ហើយយើងរស់ដោយអ្នកណារស់ដោយកូនព្រោះតែរស់ដោយកូនហ្នឹងឯងដឹងតែអញ្ចឹងបានខំចិញ្ចឹមកូនតែលោកឯងវាចាស់ទៅហ្នឹងវាកូនហ្នឹងគេចិញ្ចឹមវិញកូនរស់ស៊ីចិញ្ចឹមវិញអញ្ចឹងបានខំណាស់ញោមមែនទេញោមណោះណាស់ញោមណោះអញ្ចឹងមែនទេខំចិញ្ចឹមកូនដើម្បីឲ្យកូនវាចិញ្ចឹមវិញហើយលេងមួយឆ្នាំអត់ទាន់បានមរៀលផងឲ្យចិញ្ចឹមមិនម៉េចទេសួរ2 3ម៉ាត់ទៅលុយក៏អត់ញ៉ើឯងចាយតាមសួរសួរម៉ែសុខសบายយីម៉ែសុខណាកូនចេះនិយាយថាអញ្ចឹងមិនដែលថាកើតទុកសុខណាកូនអត់ឯងអឺបានបើម៉ែសុខបានបិទគ្រប់អត់មានអើឯងមរៀលអត់មានតែផ្ញើតាមវិញអីឬទ្រូម៉ានីអីក៏អ៊ីម៉ានីអីមែនទេញោមដល់បាត់បាត់ដល់តែឯងនិយាយប្រាប់ប្រែតែឈឺជាកេះជាមុនតិចអត់បានឃើញទេញោមហើយបើយើងសង្ឃឹមអីមិនមែនស្រុកគេណាស្រុកយើងតាមួយឆ្នាំមិនទាន់បានមរៀលផងហើយអត់ផ្ញើហើយអត់គិតគូទៀតអាហ្នឹងអត់ទេដូចត្រីងៀតចឹងគៀមមកកប៉ិត60ឯងដូចមុខដូចប៉ែតចឹងហ៎ញោមណាញោមណាអាហ្នឹងឯងត្រង់ចំណុចថាកិច្ចហ្នឹងពេលខ្លះកូនធ្វើអត់ទាន់បានចឹងអានេះអាត្មានិយាយកិច្ចកូនទេណាមិនមែនមកស្ដីឲ្យមិនមែនមកបដៅទេមកទេសនាព្រោះគេទៅមុនទៅមុនមកទេចឹងមកនេះមកទេណាមិនមែនមកស្ដីឲ្យណាណាញោមណាមកទេតាទេសនាហ្នឹងប្រែតែបដៅឃើញទេដូចគ្នាគេញោមទេសនាប្រែបដៅទេសនាប្រែទទួលមានចឹងមកអត់ស្ដីឲ្យទេមកបដៅតាណាញោមណាកិច្ចទី3អឺទី2មែងទី1ទី1មែងកិច្ចស្អីញោមណាញោមទី1មែងថាម៉េចអាយុវតនកិច្ចមែនទេញោមមុខហ្នឹងចាំប៉ិនមិនលឺមាត់កិច្ចទី2គឺជីវិតមហាកិច្ចជីវិតមហាកិច្ចនេះធ្វើជីវិតឲ្យប្រសើរធ្វើជីវិតម្ដាយជីវិតឪពុកឲ្យប្រសើរណែសំខាន់ណាញោមណាចង់បានណាកូនមានកិត្តិយសខ្ពង់ខ្ពស់មុខមាត់តណាមណាគេថាកូនយាយឥឡូវមានណាអញ្ញឹមមែនទេញោមណាកូនយាយកឥឡូវមានណាស្លៀកពាក់ស្អាតបាតអូកូនយាយកឥឡូវមានឡានជិះទៀតអញ្ញឹមកូនអញចឹងកូនអញចឹងនិយាយអូអញ្ញឹមមែនទេញោមជីវិតគាត់ដល់ពេលហ្នឹងវារៀងប្រសើរតតាមកិថាហ្នឹងឯងកូនវាអញ្ចឹងមែនកូនវាមានអញ្ចឹងមែនកូនវាល្អអញ្ចឹងមែនចាំបើតណាមណាគេនិយាយហើយកូនយាយហ្នឹងឥឡូវជក់ថ្នាំសម្បើមញៀនថ្នាំសម្បើមថ្ងៃមុនប៉ូលីសចាប់ដាក់ប៉ុស្តិ៍ម្ដងកូនយាយកហ្នឹងហើយចាំមើលមុខគាត់រីកអត់ទេញោមរីកទេរីកទេតាមសួរលឺគេនិយាយខ្សប់ខ្សប់ដើរបាត់អញខ្លាចលឺខ្មាស់គេអញ្ចឹងជីវិតហ្នឹងប្រសើរទៀតទេញោមអត់ប្រសើរទេជីវិតហ្នឹងវាអាប់ហើយមនុស្សកាលណាមានកូនល្អយើងនឹងវាល្អតាមនឹងជួយពូតាមនឹងពូចពងវងតកូលមូលមិត្តចិត្តឆ្ងាយអាស្រ័យលើវងតកូលហើយបើតែតកូលអន់អន់ណាណាញោមពូចខ្លៅមិនសូវប្រាច់ពូចកောင်းកាច់មិនសូវស្លូត
ពូជត្រង់ត្រង់រហូតពូជផពូតមិនផាត់ផៅឃើញទេញោមតពុកម្ដាយស្លូតត្រង់ចិត្តមិនចង់ឲ្យកូនខ្លៅជេរវាយស្ដីបដៅឲ្យកូនចៅបានចេះដឹងតមុខទៀតបងខ្ជិលសោតវវែងពេកហត់ដែរមែនហត់ណាតើអានឹងចឹងបាទអាត្មាថាពេលខ្លះអានជីវិតមហាកិច្ចធ្វើជីវិតឲ្យប្រសើរជីវិតម៉ែឪហ្នឹងឲ្យប្រសើរប្រសើរដោយគុណធម៌ប្រសើរដោយសេចក្តីល្អប្រសើរដោយសេចក្តីថ្លៃថ្នូរកិច្ចទី3នេះអាទី3ហ្នឹងចង់ទេត្រង់ហ្នឹងកិច្ចទី3តេកេណានុពទានកិច្ចកិច្ចនេះម៉ែឪស្លាប់ហើយបានធ្វើកិច្ចហ្នឹងបើនៅរស់អត់ធ្វើទេប៉ុន្តែបើស្លាប់ហើយត្រូវតែធ្វើឥឡូវដូចម្ចាស់បនថ្ងៃហ្នឹងអញ្ចឹងត្រូវតែធ្វើជាអត់បានត្រូវតែធ្វើហៅថាតេកេណានុពទានកិច្ចព្រោះគាត់ស្លាប់ហើយយើងត្រូវកតបកិច្ចរបស់យើងត្រូវតែធ្វើជូនគាត់ហេសួរតែចាប់បើមិនធ្វើបានទេតើមិនទៅទោះអីបានតើបើក៏វាមិនសមមែនទេញោមណោះវាមិនសមអាម៉េចគេមិនស្ដីឲ្យទេគេមិននិយាយដើមទេប៉ុន្តែខ្លួនយើងហ្នឹងវាគួរខ្មាស់ផងព្រោះគេមិនតែស្ដីហ្មងធ្វើបន់ឲ្យម៉ែឪអីម្ដងហើយហ្មងធ្វើបន់ឲ្យម៉ែឪអីមួយឆ្នាំហើយគេមិនស្ដីឲ្យទេប៉ុន្តែវាខ្មាស់គេខ្មាស់ត្រង់ណាខ្មាស់ត្រង់តែខ្មាស់ខ្លួនឯងហ្នឹងដែលម៉ែចិញ្ចឹមប្របាក់វេទនាឥឡូវគាត់ស្លាប់បាត់ហ្នឹងទៅកើតនៅឯណាម៉ែមីក្រូវាលែងសូវឲ្យលឺវាយើងទេសលឺពេកចាំម៉ែឪដែលយើងចិញ្ចឹមញោមឲ្យញោមចិញ្ចឹមម៉ែឪដែលចិញ្ចឹមកូនមិញញោមញោមចិញ្ចឹមកូនញោមរាល់ដងមើលយើងគិតខ្លួនយើងមើលតើការចិញ្ចឹមកូនរបស់យើងហ្នឹងមិននៅជាមួយអំពើល្អរហូតទេហ៎ញោមខ្ញុំស្ដាប់មីក្រូស្ដាប់អាត្មាទេនេះតើយើងចាំកូនយើងរាល់ដងហ្នឹងមិនបន់រហូតទេបន់ទេអូយជឿទេអាត្មានិយាយរឿងមួយសម័យពុទ្ធកាលនៅនគរមួយឈ្មោះនគរហង្សវតីហង្សវតីមានប្តីប្រពន្ធ2នាក់ប្តីប្រពន្ធ2នាក់ហ្នឹងគាត់បើនិយាយពីសម្បត្តិគាត់ស្មើនឹងកហបតីណាញោមមានគួសមដែរកូនគាត់4ដល់10នាក់ប្រុស7ស្រី7បូកចូលគ្នា4ដល់10នាក់តែគាត់អត់ដែរធ្វើអាក្រក់ទេស្រាប់តែធម្មតាជីវិតហ្នឹងវាជាត្រូវដល់ថ្ងៃស្លាប់ណាញោមដល់ថ្ងៃស្លាប់អារម្មណ៍ហ្នឹងវាអត់សូវស្រួលកូនអញ14នាក់ចុះបើអញស្លាប់ទៅកូននៅជាមួយនរណាគិតតែប៉ុណ្្នឹងឯងញោមកូនអញ14នាក់ចុះដល់ពេលអញស្លាប់ទៅកូននៅជាមួយនរណាឃើញទេញោមគិតតែប៉ុណ្្នឹងស្រាប់តែដល់ពេលដាច់ខ្យល់ទៅកើតតែបាយភូមិអស់7ថ្ងៃញោមអើយញោមលឺដែរឃើញទេ7ថ្ងៃកូនខ្ញុំ4ដល់10នាក់ចាស់ដល់ពេលខ្ញុំស្លាប់ទៅតែកូនខ្ញុំនៅជាមួយនរណាតែប៉ុណ្្នឹងទៅអស់7ថ្ងៃឋានមនុស្សមិនមែន7ថ្ងៃឋានបាយភូមិហ្នឹងទេចាស់ប្រហែលយើងវិញញោមមិនមែនគិតតែប៉ុណ្្នឹងទេណាញោមសម្រាប់សត្វក៏ច្រើនធ្វើបាបក៏ច្រើន
ហើយចិញ្ចឹមកូនមិនដឹងថាធ្វើអីខ្លះមែនទេញោមណោះកាលយើងនៅតូចតូចកាលអាត្មានៅតូចតូចកាលកូនញោមនៅតូចតូចអាត្មាធ្វើមិនដឹងថាញោមអាត្មាធ្វើអីខ្លះចិញ្ចឹមយើងហើយញោមក៏នៅតូចតូចកាលកូនញោមនៅតូចតូចមានតែញោមឯងដែលដឹងអាត្មាមិនដឹងទេមែនទេញោមណោះមានតែញោមឯងដែលដឹងថាតើញោមធ្វើអីខ្លះចិញ្ចឹមកូនញោមតើអំពើដែលធ្លាប់ធ្វើកន្លងមកវាជាបុណ្យឬក៏វាជាបាបហើយគិតខ្លួនឯងមើលដឹងអត់មានត្រូវមកនរណាវិនិច្ឆ័យឲ្យយើងទេបើគិតឃើញដឹងថាអើខ្ញុំបែបបុណ្យច្រើនអញ្ចឹងសង្ឃឹមណាអេខ្ញុំដូចបាបលូកក្តាមរហូតកាលនោះហើយបានក្តាមមកហែកវាត្រង់ត្រង់ជើងភ្លឹងហើយឆ្កឹះអាខ្លាញ់ក្តាមនោះបត់ឲ្យកូនទៀតណាអាហ្នឹងបែបបាបខ្ញុំណាត្រីដាក់មកវាយផាំងយកងាប់បើមិនអញ្ចឹងបានអីស្លោឲ្យកូនស៊ីមែនទេញោមណាហ្នឹងហើយអោកំ plong កំពឹសរស់ហ្នឹងដាក់តែមកច្រោតហ្នឹងងាប់កលីងហើយមើលមកជីវិតគេមួយមួយហេគិតថាខ្ញុំមិនដឹងបាបប្រមាណទេអាហ្នឹងឯងទាំងអស់ហ្នឹងឯងដែលនាំឲ្យខ្លួនយើងហ្នឹងវាដោយទៅអំពើបាបហ្នឹងវាទៅជាមួយស្លាប់ទៅទៅកាន់អបាយភូមិហើយមានសង្ឃឹមនៅណាញោមມັນសង្ឃឹមកូនយើងមែនទេញោមណោះហើយដល់កូនអត់ធ្វើហេម៉ែស្លាប់ហើយខ្ជិលជិលទៅធ្វើម៉ាស្លាប់បាត់ទៅហើយបោះចោលអាកិច្ចទី3ហ្នឹងបាត់នៅប្រែតហ្នឹងរហូតដល់ខែភ្ជុំមកគេទៅវត្តអាកៅអាកៅពីហ្នឹងឯងប្រែតរហូតហ្នឹងទៅដល់ជុំមកគេនឹកឃើញទៅម្លែតគេមកវិញបាត់ប្រែតទៀតមែនទេញោមណាអញ្ចឹងប្របាកណាអញ្ចឹងបានយើងត្រូវធ្វើតក្កិណានុបទានកិច្ចគឺត្រូវតែឧទ្ទិសកុសលឲ្យគាត់ទោះបីយើងដឹងថាយើងគាត់ទៅកើតទេវលោកក៏ដោយតែគ្មាននរណាមួយដឹកទេញោមតាមយល់សពហ្នឹងក៏អត់មានត្រូវប្រកាសដែរតែគេថាម៉ែមកបយោសពឥឡូវគាត់ទៅឋានសួគ៌ក៏អត់ទាន់ជឿដែរយោសពនោះមែនទេញោមអើជឿដែរអាយោសពទៅចាក់កតុយលេខត្រូវនឹងជឿខ្លះទៅប៉ិនយោសពខ្លះក៏ចាក់មិនត្រូវដែរមែនទេញោមណោះចាក់100ដងត្រូវ2ដងនឹងយោសពនោះអញ្ចឹងបើប្រាប់យោសពតែម៉ែទៅកើតឋានសួគ៌ក៏កុំទាន់ជឿបើយោសពប្រាប់តែម៉ែទៅនរកក៏អត់ទាន់ជឿលើបុណ្យដែលយើងធ្វើឲ្យគាត់តក្កិណានុបទានកិច្ចនេះធ្វើជូនចំពោះអ្នកស្លាប់ហើយអ្នកស្លាប់ហ្នឹងបើសិនឯគាត់ទៅកើតអបាយភូមិទៅកើតជាប្រែតទៅគាត់ទៅរកស្អីខ្ញុំប្រែតឈ្មោះបរិតតោខ្ញុំមើលដំណើររឿងប្រែតហ្នឹងគាត់ទៅរកអីកោរៈខេធនវេជតិចិញ្ចឹមគោក៏អត់ពនិជាតាទេស័យណាថេជួញដូរជួញប្រែអីក៏អត់មានស្អីក៏អត់ភូមិនៃប្រែតញោមអញ្ចឹងវាចាំតែអំពើបុណ្យដែលកូនចៅធ្វើឲ្យហើយដល់កូនចៅអត់ធ្វើបានអីទទួលមែនទេញោមអត់នឹងអត់មានស្អីទទួលហើយខំចាំមកកណោឲ្យស្រាប់ដល់ឯងទៅប្រែតអត់ធ្វើបុណ្យឯងផងហើយសំមុខគេគេថាប្រែតមកអាខែភ្ជុំឯងអាខែអត់ភ្ជុំអត់ប្រែតទេដេកចាំមកប្រែតរាល់ថ្ងៃនោះណាប្រហែលហូបបាយមែនហូបតែខែភ្ជុំណាមែនទេញោមមួយថ្ងៃ3ពេលហី3ឯនោះឆ្លៀតបាយកក់កណ្ដាលអាត្រាទៀតហេងសោយ
ហើយប៉ណ្ណឹងឯងនៅឃ្លានចុះយើងទៅវត្តទៅជុំបិណ្ឌឯងក្រៅពីហ្នឹងដូចខែខែមីខែប្រគុណហ្នឹងបានអីហូបមែនទេញោមហើយទៅកើតប្រែតហ្នឹងប្រងធ្វើទៅជុំម្ដងហ្នឹងនេះត្រូវធ្វើអញ្ចឹងឯងខូបមួយឆ្នាំម្ដងហ្នឹងដូចយូរពេកផងប្រសងបិណ្ឌបាតដាក់បាតធ្វើទៀនត្រង់ណាក៏ដោយឧទ្ទិសឲ្យលោកអ្នកមានគុណឈ្មោះថាកិច្ចទី3យើងបានធ្វើហៅថាពកណានុពទានកិច្ចនេះបានធ្វើកិច្ចទី3ណាអញ្ចឹងយើងអត់ភ័យទេម៉ែខ្ញុំចិញ្ចឹមខ្ញុំបើគាត់ទៅនិរុកទៅប្រែតខ្ញុំធ្វើបុណ្យឧទ្ទិសឲ្យគាត់រហូតពេលណាក៏ខ្ញុំធ្វើអត់ចាំបាច់ដាក់មេក្រូក៏បានដែរអត់ចាំបាច់ជួលរោងបុណ្យអីចឹងក៏បានដែរដាក់បាតបាយមួយចានដាក់បាតបាយមួយវែកហើយឧទ្ទិសឲ្យខ្មោចអើខ្មោចម៉ែអានឹងក៏តេកណានុពទានមែនទេញោមណោះហើយបើដឹងខ្លាចក្រលោកវិតិចពេកមិនសមមុនលោក2អង្គសង្ឃទានមួយព្រឹកក៏តេកណានុពទានមែនទេញោមហេបើ2អង្គដូចមិនតំណង6អង្គក៏បានហើយបើ6អង្គមិនតំណង418អង្គក៏បានដែរយកមកអស់មកក្ហមពេញព្រៃមើលអត់មានទាស់ហៅថាសង្ឃទានដូចគ្នាឧទ្ទិសដល់អ្នកស្លាប់ដូចគ្នាអញ្ចឹងឯងញាតិញោមអញ្ចឹងបានហៅថាកិច្ចទាំង3ដែលកូនប្រុសកូនស្រីត្រូវធ្វើគឺទី1អាយុវត្តនកិច្ចទី2ជីវិតមហាកិច្ចទី3តកណានុពទានកិច្ចកិច្ចហ្នឹងកិច្ចទី3ហ្នឹងដែលត្រូវធ្វើថ្ងៃហ្នឹងចេះឥឡូវយើងគួរធ្វើធ្វើយ៉ាងម៉េចអ្វីទៅគេហៅថាតកណានុពទានញាតិញោមអើយអ្នកក្រាំងលាវអ្វីទៅគេហៅតកណានុពទានតកណានុពទានប្រែថាធ្វើទានដោយជឿកម្មនិងផលអញ្ចេះទៀតណាប្រែទៅនេះមួយទៀតណានេះមួយទៀតតកណានុពទានគេប្រែថាធ្វើទានតាមរយៈតកណាយបុគ្គលនេះប្រែចេះមួយទៀតញោមនេះមួយទៀតគេថាតកណានុពទានធ្វើទានតាមរយៈអ្នកមានសិលអាយ៉ាម៉ណេះមួយទៀតណាញោមឃើញទេមួយទៀតតកណានុពទានគេប្រែថាធ្វើទានតាមរយៈបុគ្គលនៅខាងស្ដាំអាយ៉ាមានខាងស្ដាំប្រកបជាមានខាងឆ្វេងណាមែនទេញោមនេះប្រែអញ្ចឹងទៀតមួយទៀតតកណានុពទានធ្វើទានដោយជឿជាក់ចំពោះទានដែលខ្លួនបានធ្វើអញ្ចឹងបានច្រើនណាញោមហើយនៃមួយមួយបើទេអត់ណាក៏កន្លះម៉ោងទៀតដែរមែនទេញោមណោះឯទេសយូរពេកញោមឈឺចង្កេះអាត្មាមិនសូវឈឺទេទៅវះនោះញោមទេអ្នកឈឺចង្កេះនោះចឹងអាត្មាលើកតិចតិចឲ្យញោមស្ដាប់ឲ្យទៀនទៅជឿកម្មផលជឿមិនជឿកម្មផលជឿកម្មជឿផលរបស់កម្មបានធ្វើហើយបើមិនជឿទេកុំធ្វើអត់មានណាបខំយើងឯងញោមកាន់ពុទ្ធសាសនាក៏ចឹងដែរគេមិនដែលទៅបខំណាយាយហ่ะយាយឯងត្រូវទៅវត្តបើមិនទៅវត្តដាច់ខ្យល់ព្រឹកហ្នឹងអត់ទេអត់មានណាទៅគម្រាមអញ្ចឹងទេមែនទេញោមណោះណែយាយត្រូវធ្វើបន់ណាបើមិនធ្វើបន់ប្រយ័ត្នផ្ទះបាញ់ស្អែកអត់ទេគេមិនដែលគេថាអញ្ចឹងទេឲ្យដោយជឿកម្មផលជឿបានធ្វើបើមិនជឿកុំធ្វើលឺឯងញោមលឺឯងជឿបានធ្វើបើមិនជឿកុំធ្វើចូលទៅក្នុងវត្តគោរពពុទ្ធសាសនាជឿចាំគោរពបើមិនជឿកុំគោរពហើយពុទ្ធនឹងខុសគេហ្មងខុសព្រះផ្សេងផ្សេងពុទ្ធតាល់តែសត្វលោកជឿកម្មផលចាំជឿតថាគតហើយបើមិនជឿកម្មផលទេកុំជឿតថាគត
ណណាធ្វើណានឹងបានហើយណណាហូបណានឹងឆ្អែតមែនទេញោមតរឿងព្រះនេះអត់មានមកចាំជួយយើងទេយើងតែអ្នកឆោតខ្លួនឯងតើអោព្រះហើយព្រះព្រះមិនក៏មិនអាណិតកូនចៅព្រះព្រះអត់ជួយកូនចៅចឹងព្រះហើយព្រះទៅជួយអ្ហ្មិចបរិនិព្វានជាង2000ឆ្នាំហើយណាហើយញោមដឹងព្រះអង្គបរិនិព្វានមែនទេញោមហើយញោមស្គាល់ស្គាល់ពាក្យបរិនិព្វានស្គាល់ទេនិព្វានក្រៃសូនហើយហើយមានឯណាមកចាំជួយយើងមកចោតព្រះព្រះហើយព្រះមិនក៏មិនជួយកូនចៅព្រះអត់ទេព្រះអត់មានជួយយើងទេសំដីតែព្រះនៅគង់បជនដល់ហើយក៏ព្រះអត់បានជួយដែរហើយដៃបានថ្មថាអញ្ចឹងមើលសពពុទ្ធសពពុទ្ធជាព្រះបិតារបស់ព្រះនាងពំពេញញោមញោមឲ្យតែចិត្តដល់មួយម៉ោងចាប់ដើមកែលកលមើលពុទ្ធប្របាទសពពុទ្ធបិតារបស់ព្រះនាងពំពេញពំពេញហ្នឹងក៏ត្រូវជាមហេសីរបស់ព្រះសិទ្ធត្ថក្រោយមកមិនព្រះអង្គទៅបួសមែនទេញោមណាទៅបួសមិនត្រាស់ជាពុទ្ធសពពុទ្ធហ្នឹងមិនតោមនោះជាមួយព្រះទៅបួសចោលកូនកំមគាត់ទុកឲ្យកូនគាត់មានចៅហើយចៅអត់មានឪទៀតរីហុលណាញោមអត់ឪទៀតចៅក៏អត់ឪពពុទ្ធនេះកូនគាត់នេះក៏មិនម៉ាយឃើញទេញោមតោមណោះសាបដាលពេលឮព្រះអង្គទៅបិណ្ឌបាតឲ្យអាមាតឲ្យអ្នកដតីនឹងទៅច្រាស់លបងមកចូលបិណ្ឌស្អប់អាកូនសិស្សស្ដាច់ធ្វើសម្បត្តិសិស្សសម្បត្តិទឹកវាស្មើសម្បត្តិទឹកជាស្ដាច់ណាញោមបែរជាមកធ្វើកត្រេកកត្រាដើរសុំបាយនៅស្រុកតោមណោះជាមួយពុទ្ធសពគ្រប់បានព្រះអង្គទ្រង់ញញឹមទៅអណ្ណអានន្ទសួររបស់ពិតព្រះអង្គដ៏ចម្រើនហេតុអីបានទ្រង់ញញឹមបានព្រះអង្គត្រាស់ថាមនាលអានន្ទប្របាទសពពុទ្ធនេះនៅសល់តែ7ថ្ងៃទៀតព្រះធរណីស្រោបហើយហើយមិនមែនប្របាទសពពុទ្ធនឹងអត់ជឿព្រះទេជឿតាជឿដល់ពុទ្ធថាមិនអញ្ចឹងប៉ុន្តែគាត់ចង់ឈ្នះចាំមើលដល់ថ្ងៃ7ថ្ងៃនឹងមិនចុះឲ្យជន់ដីបានអីស្រោបឲ្យអាមាតយកទៅដាក់ជាន់ទី7ចាំមើលបានអីស្រូបហើយមិនតែខ្ចីចោះមែនគាត់មិនដឹងថាពុទ្ធថាគឺច្បាស់ទេដល់ពុទ្ធលោកថា7ថ្ងៃគឺ7ថ្ងៃហ៎ប៉ុន្តែចង់ឈ្នះអញ្ចឹងណាញោមហើយមែនព្រះអង្គអ្នកកំណត់ទេកម្មរបស់គាត់ត្រូវកំណត់ថាពធរណីស្រូបអញ្ចឹងមែនពុទ្ធណាមកកំណត់ឲ្យទេគឺកម្មផលអ្នកកំណត់ឲ្យលើឯងញាតិញោមតើដល់គាត់យកទៅដាក់ជាន់ទី7គាត់ប្រាប់អ្នកយាមណែអ្នកយាមហ៎បើសិនជាយើងផ្្លាត់ស្នៀតថ្ងៃណាមួយក្នុងថ្ងៃទី7 6ក៏ដោយ7ក៏ដោយ8ក៏ដោយបើចេញមកតាមមាត់ទ្វារហើយត្រូវចាប់យើងចូលក្នុងវិញហើយបើតែជ្រុលចុះមកក្រោមចាប់ឡើងមកលើវិញស្ាប់ដល់ថ្ងៃហ្នឹងអាសេះឈ្មោលវាចង់កើតកូនគាត់សពពុតហ្នឹងគាត់មិនឆ្ងល់វាមិនដែលអាណាសេះសេះឈ្មោលកើតកូនអាម៉េចអញ្ចឹងចង់មកមើលវាមិនដែលវាមិនជឿសេះឈ្មោលសោះចេញមកក្រៅអាអ្នកយាមនេះវាមិនមែនចាប់គាត់ចូលក្នុងវិញវាចាប់ចេញទៅក្រៅថែមទៀតញោមវាស្មានតែចូលក្នុងហ
ើយយើងចាប់ឲ្យឡើងមកលើມັນឡើងមកលើវាចាប់បញ្ជូននៅទៅក្រោមរហូតជាន់ទី7ចុះមកទី6អា6នោះវាស្មានតែមកជាន់ទី6ចាប់ឡើងទៅទី7វិញມັນអញ្ចឹងវាចាប់បញ្ជូនមកទី5ទៀត5មក4 4មក3 3មក6 1 2 2មក6 6មកដៃធរនីស្រោបបាត់ដល់ពេលវាត្រូវស្រោបមែនទេខ្ញុំចេះសួរថាហេតុអីពពុទ្ធមិនព្រមជួយផងពពុទ្ធជួយអ្ហ្មិចកម្មរបស់គាត់តាមែនទេខ្ញុំណាខ្ញុំណាទេវទត្តទេវទត្តបងបកើតរបស់ព្រះនាងពំពាបើគិតសាច់ឈាមទៅត្រូវជាបងថ្លៃផងត្រូវជាជីដូនមួយទៀតឃើញទេខ្ញុំទេវទត្តប៊ូហើយខឹងសម្បាព្រះចង់បានជាពពុទ្ធដែរចង់មានសាវកដែរតែទីបំផុតមូលបកាច់ព្រះបកើតដីកាប្រមូលប្រខូចដីកាធ្វើបំបែកសង់ព្រះធរណីស្រោបបាត់ចេះហេតុអីពពុទ្ធមិនជួយទេវទត្តផងហេខ្ញុំហេតុអីបដ ாய் ឲ្យទេវទត្តពធរណីស្រោបបសាច់ឈាមព្រះអង្គថាព្រះអង្គជួយមិនបានព្រោះអីព្រោះកម្មរបស់គាត់កម្មរបស់លោកមែនទេខ្ញុំញោមចឹងដែរព្រះអើយជួយខ្ញុំព្រះអង្គផងព្រះព្រះទៅជួយអ្ហ្មិចខ្ញុំបើមិនចឹងអ្នកដាក់ព្រះនៅកកពាក់ព្រះទៀតមានខ្លះឡានបុកងាប់ព្រះនៅកកនោះក៏មានដែរណាខ្ញុំចាំមិនព្រះអយុធធម៌ហ្មងមិនជួយផងថាជួយវាបង្កើតកម្មរបស់សត្វលោកដែលត្រូវធ្វើធ្វើយ៉ាងណាបានមកយ៉ាងនោះមែនទេខ្ញុំចឹងយើងធ្វើទៀនដោយជឿកម្មផលចឹងថាសត្វលោកស្លាប់ទៅប្រព្រឹត្តទៅតាមកម្មចឹងបើម្ដាយឪពុកស្លាប់ទៅមានបរៈលោកខាងមុខគួរតែធ្វើទៀនដោយជឿកម្មផលមួយទៀតធ្វើទៀនដោយតាមរយៈតេខណាយបុគ្គលគឺតាមលោកអ្នកមានសិលចឹងបានត្រូវធ្វើបន់ម្ដងមុនលោកមកហ្នឹងណាញោមប្រគេនយានហានប្រសងឯទឹះឲ្យចំពោះអ្នកមានសិលឲ្យអ្នកមានសិលហ្នឹងឯបញ្ជូនតីយពធទាំងអស់នេះអនុភាពហ្នឹងវាសម្រេចទៅបានជាប្រយោជន៍ទៅដល់អ្នកស្លាប់តែនិយាយអាហ្នឹងតាក់តងរឿងច្រើនទៀតណាចាំមើលថ្ងៃណាមានឱកាសចាំមុនមកទេសទៀតមកច្រើនណាស់រឿងហ្នឹងស្អែកខានស្អែកអីមកមុនទៀតទៅបាល់ទៀតឡោះមុនស្អែកបានស្អែកឡោះអត់មានចាំយូរទេឥឡូវនេះខ្ញុំតើគាត់តាវារឿងហ្នឹងវាមានច្រើនទៀតតែបើយើងធ្វើចំតេកណាយបុគ្គលអ្នកមានសិលអានុភាពរបស់អ្នកមានសិលហ្នឹងបញ្ជូនឲ្យទៅដល់អ្នកស្លាប់បានឃើញទេខ្ញុំប៉ិនថាចឹងអ្នកខ្លះគេថាអីចុះតើអ្នកមានសិលចុះអត់សិលមិនបានទេថាវាបានដែរបើវាមិនបានដល់ដែរខ្ញុំទូរស័ព្ទអត់លុយឯប្រងទេទៅឯណាឥឡូវហ្នឹងឧទាហរណ៍ទេទូរស័ព្ទមានលុយទេតាអាមេរិកក៏ដល់ដែរមែនទេខ្ញុំណាហើយបើអត់លុយទៅត្រឹមក្រាំងលាវភូមិថ្មីនេះទេក៏មិនដល់ដែរមែនទេញោមណាផ្ទះលិចឯផ្ទះកើតនេះទេក៏អត់បានព្រោះឯវាអត់លុយយ៉ាងណាមិញបើយើងធ្វើវាអត់ចំអ្នកមានសិលធ្វើយ៉ាងម៉េចក៏វាមិនដល់ដែរប៉ិនបើធ្វើអ្នកមានសិលអូទឹះឲ្យប្រែតក៏ទៅដល់ដែរមែនទេញោមណាសូមអនុមោទនាប៉ណ្ណឹងចុះកុំឲ្យញោមឈឺចង្កេះព្រោះទើមវះចង្កេះអីណងហើយប៉ណ្ណឹងចុះស្មាមឲ្យយួរកុំឲ្យញោមឈឺចង្កេះប៉ណ្ណឹងហើយការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះបើមានការលើសលួសខ្វះខាតយ៉ាងណាញាតិញោមអភ័យទោសហើយសូមលើកកុសលនេះឲ្យទេសជូនដល់អ្នកម្ដាយឆាយថលនិងលោកឪពុកហុងគិន
ព្រមនឹងញាតិអំពិលសណ្ដានសូមអនុមោទនាបុណ្យដែលកូនចៅបានធ្វើឲ្យទៅជូនម្យ៉ាងទៀតលើកបុណ្យកុសលជូនញោមញាតិបានសុខបានចម្រើនសំប្រកបពុទ្ធពរទាំង4សម្បត្តិទាំង3មនុស្សទេវតាព្រះនិព្វានញោមញាតិប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនៈសម្បត្តាធម៌ទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំង